បកាយគ្នាហ្នឹងគាត់បាំងខ្ញុំអត់ជាប់ហើយខ្ញុំក៏និយាយពាក្យថាអាញាវាថាវាយមកខ្ញុំវាយទៅបាំងអត់ជាប់ខ្ញុំថាឯងប៉ះអញមកចំណាស់ប៉ាអញហើយបាំងអញមិនជាប់ចាហើយតបមកគាត់ស្ដាប់ហើយមិនចេះតែគេថាបងហ្នឹងគាត់លេងនៅហ្នឹងម្ចាស់អីអីហ្នឹងគេនិយាយกับគ្នាទេណាគេថាគាត់លេងច្រើនតែអញ្ចឹងដាប់ហើយមិនចេះតែគេថាបងហ្នឹងគាត់លេងនៅហ្នឹងម្ចាស់អីអីហ្នឹងគេនិយាយกับគ្នាទេណាគេថាគាត់លេងច្រើនតែអញ្ចឹង4 5ប្រកួត ជិះឃើញថ្ងៃមុនឃើញលេងមានការជែកគ្នានៅខាងចក្រីហ្នឹងនៅខេត្តណាមកជួយប្រាប់វិញខ្ញុំ នៅ ស្គាល់ ស្រុកសាឡូត សន្លូតខេត្តឯគេព្រៃវែង ខេត្តបន្ទាយមានជ័យ ឆ្ងាយដែរចឹង ឆ្ងាយមិនប្រកែកទេបកស្រាយឲ្យអស់ទៅគេជេរខាងគាត់ត្រូវហើយព្រោះទី1ថ្ងៃដែលខ្ញុំលេងថ្ងៃដំបូងខ្ញុំចាញ់គាត់9លានបើខាងខ្ញុំអត់ចាប់បលែចាប់អីគាត់ឲ្យមើលតាមកាមេរ៉ាហើយមួយទៀតអ្នកទស្សនិកជនមើលគេថាអត់បលែអត់អីទាំងអស់អញ្ចឹងខ្ញុំឲ្យខ្ញុំចាញ់គាត់សាច់ដំបូង3លានណាបើសាច់ណាគាត់14ខ្ញុំ12 បាទ ចេញខ្ញុំឲ្យសាច់ហើយសាច់ទី2ខ្ញុំបកខ្ញុំចាញ់វាហើយថ្ងៃខ្ញុំឆ្លោះបកែកគ្នាហ្នឹងគាត់បាំងខ្ញុំអត់ជាប់ហើយខ្ញុំក៏និយាយពាក្យថាអាញាវាថាវាយមកខ្ញុំវាយទៅបាំងអត់ជាប់ខ្ញុំថាឯងប៉ះអញមកចំណាស់ប៉ាអញហើយបាំងអញមិនជាប់ចាហើយតបមកគាត់ស្ដាប់ហើយមិនចេះតែគេថាបងហ្នឹងគាត់លេងនៅហ្នឹងម្ចាស់អីអីហ្នឹងគេនិយាយกับគ្នាទេណាគេថាគាត់លេងច្រើនតែអញ្ចឹង4 5ខ្ញុំនិយាយមុំពូអ្នកនៅនឹងគេនិយាយដែរ បាទ អញ្ចឹងបានលើកក្រោយខ្ញុំទៅលេងភាសាទៀតឃើញអត់ បាទ ខ្ញុំទៅលេងភាសាទៀតហ្នឹងអត់ឈ្លោះអត់តកែកទេគេថាមានតែគាត់បងនឹងមួយដែលលេងតកែកគេនៅហ្នឹង4 5ដងហើយ បាទ ហើយម្ចាស់តារាងគេថាលុយគេចាញ់9លានហើយដល់ពេលថ្ងៃនេះខ្ញុំត្រូវលេងបាញ់ផ្សេង4លានត្រូវខ្ញុំវាលេងក៏យើងមិនប្រកាសឈ្នះចាញ់ទេគាត់ថាការលេងយើងតែងគាត់ថាឲ្យពួកខ្ញុំបាន បាទ មកភូមិថាឲ្យពួកខ្ញុំឡើងបាក់ឃើញហើយឃើញគេខមមិនទៅនេះថាថាលេងគេបានគេលេងវិញខឹង បាទ ហើយពួកខ្ញុំមានដែរមាត់ថាអីគាត់ខ្ញុំនិយាយប៉ុណ្ណឹងលេងគាត់មើលទៅគូចាញ់គេគាត់ឡំប៉ាយើងបណ្ដោយហើយអ្នកភូមិគេអត់កាន់ជើងគាត់ទេព្រោះគេថាគាត់អញ្ចឹង បាទ ហើយបាយឃើញហើយក្នុង live មិនយើងទៅជួអ្នកភូមិមកនិយាយព្រោះអ្នកភូមិហ្នឹងសិនអ្នកដាក់លុយហាងគាត់ហ្នឹង បាទ គេថាគាត់លេងតែអញ្ចឹងបាទនេះខ្ញុំបកស្រាយអស់ហើយកុំបន្ទោសថាខាងយើងលេងខូចគាត់ជេរគាត់អីមែនទេណាកីឡាយើងតែងតែផាយទៅផាមកហើយ ដើម្បី ក៏ កម្លាំង បាទដើម្បីកម្លាំងចិត្តហើយមួយទៀតខ្ញុំមិនដែលទៅបិទផាបងប្អូនទេកុំឲ្យទី1យើងប៉ះពាល់ថាឈ្មោះទី2យើងជេរជេរឈ្មោះឬក៏ជេរម៉ែឪឬក៏អីចឹងណាតែការលេងផាកីឡាយើងចង់និយាយថាលក្ខណៈកីឡាយើងថាអត់ចេះអីអត់ចេះអីក៏បានដែរកុំឲ្យតែយើងទៅច្អល់គេទៅចូលទីលានគេអាហ្នឹងរបៀបកីឡា បាទ ដល់គាត់មកភុំផាយើងបានដល់យើងផាទៅវិញគាត់ខឹងហើយណាមួយឮគាត់ថាថ្ងៃហ្នឹងអ្នកភូមិគេឲ្យគាត់លេងតែគាត់លេង អូ រាល់ដងគាត់ដាក់លុយតែ5 6ម៉ឺនឬគេនិយាយថ្ងៃនេះគាត់ដាក់20ម៉ឺននោះ អូជ្រុល បាទគាត់ដាក់រៀងជ្រុលអានេះខ្ញុំដាក់ភូមិគេឲ្យសភៅមើលមែនណាខ្ញុំអត់បកខ្ញុំមិនមែនមូលបកាច់ទេណាបើមិនជឿសួរគេទៅគេឲ្យមើលមែនឈ្មោះគាត់ដាក់20ម៉ឺនហើយរាល់ដងគេថាគាត់លេងតែដាក់តែ4 4ម៉ឺន5ម៉ឺនទេ ប៉ុន្តែខាងម្ដុំហ្នឹងគាត់លេងសើស្រួលទាំងអស់ទេ តែថាខ្ញុំបើលេងអត់ស្រួលថ្ងៃទី3ខ្ញុំទៅលេងមិនលេងបានត្រូវអត់ចុះ បាទ ខ្ញុំមិនទៅលេងថ្ងៃទី3លេងសងសឹក3 4ទៀត បាទ ខ្ញុំទៅលេងឈ្នះវិញពង13 15 បាទ បាទអញ្ចឹងមានន័យថាយើងចាប់លេខមួយអ្នកផ្សេងស្រួលទាំងអស់គេថាហើយអញ្ចឹងយើងចំណាំមុខទៅព្រោះយើងតែជួបគាត់ បាទ គេថាគាត់លេងអញ្ចឹង3 4 5ដងហើយហើយអានេះយើងមិនដឹងដែរណាគីឡូថាទឹកដីគាត់ទេគាត់ចេះអញ្ចឹងបាន ត្រូវ ទឹកដីគេគាត់ធ្វើមិនបានអាហ្នឹងអញ្ចឹងគេនិយាយដែរអញ្ចឹងគាត់មិន